5 idioms you should know in English. Number 1, time flies. Time flies. មានន័យថាពេលវេលាពិតជាដើរលឿនមែន ពេលវេលាពិតជាដើរលឿនមែន Number 2, when pigs fly. When pigs fly. មានន័យថាតលតែយូរឬមួយក៏ដេកចាំទៅឬមួយក៏ចាំសេះដោះស្នែងទៅ Number 3, say uncle ឬមួយក៏ពាក្យមួយទៀតយើងអាចនិយាយបានគឺ surrender មានន័យថាសុំចុះចាញ់ឬលើកទង់ជ័យសរ Number 4, easier said than done. មានន័យថានិយាយស្រួលជាងធ្វើទៅពិបាក Okay? Number 5, keep you guessing. មានន័យថាអត់ប្រាប់ទុកឲ្យអ្នកឆ្ងល់